បាទជំរាបសួរបងប្អូនវីដេអូនេះខ្ញុំសូមបង្ហាញបងប្អូនពីរបៀបបង្កើតនៅរូបសម្រាប់យើង comment សម្រាប់ឆាតអីនោះបានរូបស្អាតស្អាតដែលយើងអាចរចនាខ្លួនឯងជារូបអាយកាបខ្លួនឯងផ្ទាល់នេះមានសម្បុរហើយមួយចុះរូបនេះនៅក្នុង comment នេះបាទនេះបងប្អូនយើងអាចកែរូបរាងដែលយើងពេញចិត្តបានតាមរូបរាងរបស់យើងក៏បានបាទដែលយើងឆ្លាញ់រូបអីអញ្ចឹងណាងាយទេបងប្អូនឥឡូវខ្ញុំសូមចូលទៅក្នុង comment ទៅចាចូលក្នុង comment នឹងរួចហើយយើងចុចអានេះនៅរូបក្បាលមួយនេះបងប្អូននេះចុចមកបើចុចមកពីចុចពីថា create avatar បាទសំចាំតិចលូតមកហើយនៅកន្លែងនេះវាតម្រូវឲ្យយើងនឹងរើសនៅពណ៌ស្បែករបស់យើងដែលយើងចង់បានណាយើងចង់ដាក់រូបរាងរបស់យើងក៏បានឬរូបរាងរបស់មិត្តស្រីមិត្តប្រុសអញ្ចឹងទៅបងប្អូនស្អាតចិត្តយើងទេខ្ញុំឧទាហរណ៍ចាស់ឥឡូវពណ៌ស្បែកខ្ញុំរាងខ្មៅស្អែមអញ្ចឹងទៅខ្ញុំយកអញ្ចឹងចាស់ពណ៌នេះអញ្ចឹងបាទចុចនិកទៅមុខមកបាទនៅកន្លែងនេះគេឲ្យយើងរើសភេទបាទប៉ុន្តែអូសំទុបបងប្អូន Facebook នេះគឺវា Facebook របស់បងខ្ញុំតែវាដាក់ជាមនុស្សស្រីអញ្ចឹងវាលោតមកច្រើនជាស្រីបាទអញ្ចឹងយើងលើសមកឡើងបរោះនេះមកអូខេអញ្ចឹងមកអញ្ចឹងចុចនិកទៅមុខមកនៅកន្លែងនេះគេឲ្យនេះចុចថា here color មានថាពណ៌សក់យើងដាក់ពណ៌អីសក់ហ្នឹងពណ៌មកតាមពណ៌ដែលយើងចង់បានឬក៏ពណ៌សក់ដែលយើងមានសម្រាប់ថ្ងៃហ្នឹងបងប្អូនបាទពណ៌អីគេអូខេខ្ញុំចុចនិកទៅមុខមកខ្ញុំចេះនេះខ្ញុំចេះដាក់មានសក់ខ្ញុំអញ្ចឹងបងប្អូនហើយមកដល់កន្លែងនេះគេឲ្យយើងរើសទម្រង់មុខរបស់យើងយើងចង់ដាក់បែបណាបាទអញ្ចឹងហើយក៏អញ្ចេះពងក្រពើបាទអានេះពងបកួយអានេះពងថ្លែងកំដឹងហ្នឹងបងបាទអូខេអញ្ចឹងចុច save ចុចនេះទៅមុខនឹងបងសុំទោសនេះទៅមុខនេះមកមកដល់កន្លែងនេះគេឲ្យរើសខោអាវម៉ូតខោអាវស្រាប់free ទេបងប្អូនបាទអូខេសើខោអាវស្រីបងប្អូនអូខេយកនេះមកអាវធំណាចុច save នេះមកអូខេបាទបាទមកដល់កន្លែងនេះគេឲ្យយើងនឹងរើសស្បែកជើងឬក៏សម្លៀកបំពាក់ផ្សេងថែមទៀតground អីផ្សេងផ្សេងហ្នឹងបងប្អូននេះគឺចិញ្ចើមបងប្អូនដូរចិញ្ចើមនេះមកបាទថាចិត្តទម្រង់បបោមាត់បាទ skin កាយនេះយើងបដូរបានចង់បដូរទៅអីទៅអីទៅបងប្អូនបាទរូបរាងកធាត់កធាញប៉ុណ្ណឹងប៉ុន្មានទូចលឹងឬក៏ត
តូចកទឿស្រាច់នឹងបងប្អូនទេបាទបាទអរគុណបងប្អូនជួបគ្នាវីដេអូក្រោយបាយបាយជម្រាបលា